ស្វែងយល់ពីជំនាញនិងការងារក្រោយពេលបញ្ចប់ការសិក្សាផ្នែកសេដ្ឋកិច្ចគ្រប់គ្រងធនាគារនិង Marketing ទី1មុខជំនាញសេដ្ឋកិច្ចជំនាញសេដ្ឋកិច្ចសិក្សាអំពីតម្រូវការនិងការផ្គត់ផ្គង់និងនិន្នាការសេដ្ឋកិច្ចជារួមជំនាញនេះសិក្សាអំពីផលិតកម្មនិងការបែងចែកផលិតផលហើយវិភាគលើធនធានទាំងឡាយដែលចាំបាច់សម្រាប់ផលិតឲ្យចេញជាផលិតផលឬសេវាកម្មជំនាញសេដ្ឋកិច្ចសិក្សាទូលាយទៅលើម៉ាក្រូសេដ្ឋកិច្ចរបស់ប្រទេសឬតំបន់ទាំងមូលនិងមីក្រូសេដ្ឋកិច្ចទៅលើក្រុមហ៊ុននៅលើទីផ្សារហើយវិភាគដោយប្រើប្រាស់គណិតវិទ្យាជាទូទៅនិស្សិតនឹងបានសិក្សាមុខវិជ្ជាសំខាន់មួយចំនួនដូចតទៅសេដ្ឋកិច្ចគណនេយ្យហិរញ្ញវត្ថុរូបិយប័ណ្ណនិងធនាគារស្ថិតិការអភិវឌ្ឍសេដ្ឋកិច្ចឡាក្រោយពីបញ្ចប់ការសិក្សានិស្សិតអាចមានសមត្ថភាពធ្វើការនៅតាមបណ្ដាស្ថាប័ននានាទាក់ទងនឹងផ្នែកសេដ្ឋកិច្ចហិរញ្ញវត្ថុនិងវិនិយោគរួមមានដូចជាអ្នកវិភាគគម្រោងថវិកាអ្នកសេដ្ឋកិច្ចអ្នកវិភាគហិរញ្ញវត្ថុអ្នកវិភាគស្រាវជ្រាវទីផ្សារភ្នាក់ងារលក់មូលបត្រអ្នកស្ថិតិអ្នកវិភាគអន្តរជាតិគ្រូបង្រៀនតាមមហាវិទ្យាល័យឡាទី2ជំនាញគ្រប់គ្រងមុខជំនាញគ្រប់គ្រងជាមុខជំនាញមួយបង្រៀនអំពីរបៀបគ្រប់គ្រងដឹកនាំអាជីវកម្មអំពីមូលដ្ឋានគ្រឹះនានារបស់អាជីវកម្មរួមមានដូចជាគណនេយ្យការគ្រប់គ្រងធនធានមនុស្សការរកទីផ្សារជាដើមមុខជំនាញគ្រប់គ្រងជាមុខជំនាញដ៏ទូលាយមួយសិក្សាលើច្រើនផ្នែកនៃការងារគ្រប់គ្រងអាជីវកម្មរួមមានដូចជាការគ្រប់គ្រងធនធានមនុស្សការគ្រប់គ្រងហិរញ្ញវត្ថុនិងការគ្រប់គ្រងទីផ្សារនិស្សិតនឹងបានរៀនអំពីជំនាញបច្ចេកទេសជាមូលដ្ឋានលើការជ្រើសរើសបុគ្គលិកការបណ្ដុះបណ្ដាលការលើកទឹកចិត្តការចុះបញ្ជីប្រតិបត្តិការគណនេយ្យការវិភាគថ្លៃដើមទំនិញការធ្វើផែនការហិរញ្ញវត្ថុការវិភាគចំណូលចំណាយក្រុមហ៊ុនការវិភាគលើប្រសិទ្ធភាពផ្សព្វផ្សាយផលិតផលការរៀបចំយុទ្ធសាស្ត្រទីផ្សារជាដើមក្រោយពេលបញ្ចប់ការសិក្សាបូកផ្សំនឹងភាពឆ្លាតវៃរួមនឹងបទពិសោធន៍និស្សិតអាចនឹងមានសមត្ថភាពធ្វើការងារដូចជាជំនួយការគ្រប់គ្រងធនធានមនុស្សមន្ត្រីបណ្ដុះបណ្ដាលនិងអភិវឌ្ឍអ្នកអភិវឌ្ឍអាជីវកម្មមន្ត្រីអន្តរជាតិភ្នាក់ងារអចលនទ្រព្យគ្រូបង្រៀនមហាវិទ្យាល័យភ្នាក់ងារលក់អ្នកសម្ភាសបុគ្គលិកអ្នកវិភាគហិរញ្ញវត្ថុអ្នកគ្រប់គ្រងធនធានមនុស្សអ្នកគ្រប់គ្រងគម្រោងអ្នកគ្រប់គ្រង marketing អ្នកគ្រប់គ្រងហិរញ្ញវត្ថុនិងការងារសំស្របមួយចំនួនទៀតនៅគ្រឹះស្ថានធនាគារហិរញ្ញវត្ថុអប់រំក្រុមហ៊ុនឯកជននិងអង្គការមិនមែនរដ្ឋាភិបាលទី3មុខជំនាញធនាគារធនាគារជាមុខជំនាញដ៏ពេញនិយមមួយនៅកម្ពុជាជាពិសេសក្នុងចំណោមនិស្សិតស្រីអ្នកសិក្សាតែងរំពឹងថាក្រោយបញ្ចប់ការសិក្សាពួកគេនឹងអាចរកការងារធ្វើនៅតាមធនាគារឬគ្រឹះស្ថានហិរញ្ញវត្ថុនានាការងារនៅធនាគារជាការងារមួយដែលគេនិយមចូលចិត្តព្រោះមានពេលម៉ោងធ្វើការច្បាស់លាស់និងមើលទៅថ្លៃថ្នូរការសិក្សាមុខជំនាញធនាគារក៏សមស្របផងដែរសម្រាប់ក្រុមហ៊ុនធនារ៉ាប់រងក្រុមហ៊ុនសាភិហ៊ុនក្រុមហ៊ុនសាវនកម្មនិងការងារជាអ្នកវិភាគហិរញ្ញវត្ថុមុខជំនាញធនាគារសិក្សាផ្ដោតជាសំខាន់លើហិរញ្ញវត្ថុរូបិយវត្ថុគោលនយោបាយរូបិយវត្ថុធនាគារទីផ្សារមូលធនការវិភាគអាជីវកម្មគណនេយ្យការគ្រប់គ្រងហិរញ្ញវត្ថុសេដ្ឋកិច្ចឡាសិស្សនិស្សិតដែលប្រាថ្នាចង់ធ្វើការនៅធនាគារគប្បីពង្រីកចំណេះដឹងឲ្យបានទូលាយអំពីស្ថានភាពទូទៅរបស់របររកស៊ីនីមួយនីមួយត្បិតអីការងារនៅធនាគារត្រូវប្រស័យតាក់ទងជាមួយអ្នករកស៊ី
អ្នកត្រូវចេះទំនាក់ទំនងនិងជួយពួកគេឲ្យទទួលបានប្រាក់កម្ចីនិងជួយផ្ដល់យោបល់ឲ្យពួកគេវិនិយោគត្រូវតាមឆន្ទៈរបស់ខ្លួនជំនាញអន្តរបុគ្គលជាជំនាញសំខាន់និងចាំបាច់មិនអាចខ្វះបានសម្រាប់មុខតំណែងភាគច្រើននៅធនាគារជំនាញសំខាន់ៗដែលសិស្សនិស្សិតត្រូវយកចិត្តទុកដាក់កសាងឲ្យប៉ិនប្រសពឡើងគឺជំនាញតាក់ទងមនុស្សជំនាញបញ្ចុះបញ្ចោលក់ផលិតផលនិងជំនាញប្រស័យតាក់ទងទូទៅក្រៅពីនេះត្រូវមានភាពស្មោះត្រង់និងយកចិត្តទុកដាក់លើការស្លៀកពាក់តុបតែងនិងអនាម័យខ្លួនប្រាណទី4ជំនាញ Marketing ជំនាញ Marketing ជាជំនាញសិក្សាអំពីរបៀបផ្សព្វផ្សាយនិងលក់ផលិតផលនិងសេវាកម្មនិស្សិតនឹងសិក្សាអំពីការស្រាវជ្រាវទីផ្សារនិងវិភាគលើនិន្នាការឧស្សាហកម្មនីមួយៗជំនាញនេះសិក្សាផ្ដោតជាសំខាន់ទៅលើការបំពេញចិត្តអតិថិជននិងការកសាងទំនុកចិត្តរបស់អតិថិជនមកលើម៉ាកសញ្ញារបស់ក្រុមហ៊ុននិស្សិតនឹងបានយល់ដឹងអំពីវិធីសាស្ត្រវិភាគទៅលើតម្រូវការអតិថិជនការរៀបចំផលិតផលនិងសេវាកម្មឲ្យត្រូវទៅតាមប្រភេទអតិថិជនគោលដៅការជ្រើសរើសមធ្យោបាយផ្សព្វផ្សាយកំណត់ថ្លៃលក់ការគ្រប់គ្រងលើការលក់ចេញទិញចូលការវិភាគនិងរៀបចំយុទ្ធសាស្ត្រប្រកួតប្រជែងឡាក្រោយពេលបញ្ចប់ការសិក្សាជំនាញ Marketing និស្សិតអាចនឹងមានសមត្ថភាពធ្វើការងារដូចជាបុគ្គលិកផ្នែកលក់និងទីផ្សារបុគ្គលិកផ្នែកអភិវឌ្ឍអាជីវកម្មបុគ្គលិកផ្នែកម៉ាកសញ្ញាពាណិជ្ជកម្មអ្នកចែកចាយផលិតផលអ្នកសម្របសម្រួល Marketing មន្ត្រី Marketing អ្នកគ្រប់គ្រងផ្នែកទិញចូលអ្នកគ្រប់គ្រង Marketingអ្នកគ្រប់គ្រងការផ្សព្វផ្សាយពាណិជ្ជកម្មអ្នកគ្រប់គ្រងទំនាក់ទំនងសាធារណៈអ្នកគ្រប់គ្រងភោជនីយដ្ឋានភ្នាក់ងារទេសចរភ្នាក់ងារដឹកជញ្ជូនឡា